ប <imlifting> ្រតិមានការភ្ញាក់អាជាខ្លាំងគណៈទូអងប្រពុតមកកម្ពុជាបានចូលថ្វាយបង្គំសម្ដេចពិនសែមនៅវត្តរាជបូរ។នេះរសៀលថ្ងៃទី20ខែមីនាឆ្នាំ2024នេះតាមរយៈផេកវត្តរាជបូរក្រុងសៀមរាបបានបញ្ជាក់ឲ្យដឹងពីតារាសម្ដែងបូលីវូដលោកកាកាន់ម៉ាលិកចូលមកកម្ពុជាចូលថ្វាយបង្គំសម្ដេចព្រះរតនមณีសរិយសវណ្ណោពិនសែមគួរឲ្យដឹងផងដែរថាលោកកាកាន់ម៉ាលិកជាតារាសម្ដែងបូលីវូដដែលលោក ធ្លាប់បានសម្ដែងដាទួជាព្រះសមាសសម្ពុទ្ធកម្មមកដលកម្ពុជាយើងនេះគឺជាលើកទីមួយហើយរបស់โลกហើយការបង្ហាញវត្តមានលើកទីមួយនៅលើទឹកដីកម្ពុជានេះដែរលោកកាកាន់ម៉ាលិកនិងក្រុមការងារបានអញ្ជើញទៅខេត្តសិមរាបដើម្បីទស្សនាប្រាសាទអង្គវត្តនិងបានអញ្ជើញចូលវត្តរិទ្ធបុរក្រាត់ថ្វាយវង្គមសម្ដេចព្រះរតនមនីពិនសែមដើម្បីសម្ដែងនៃការគោរពនិងការគូសសម្ដៅលោកបានមកដល់ប្រទេសកម្ពុជាយើង ជាពត៌មានអត្តបន្ទាត់ព័រមីននេះដែរសូមបញ្ជាក់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្តបន្ទាត់ព័រមីនថ្មីមួយទៀតដែលនិយាយអំពីព្រះមហាសំសារូនថាបាទចង់ខ្លាយជំនុះ3មានដំណែងខ្ពស់ឬជាវិក្កមិនក៏3មាន5ចំណិតនេះព្រមិមត្តមួយចំនួនប្រកបដោយស្កតច្បាស់ហើយព្រះមហាចារ្យសំសារូនសន្តិបាលភិក្ខុដែលព្រះអង្គតែងតែជារំលែកចំណេះដឹងល្អៗនៅក្នុងការរស់នៅក៏ដូចជាចំណេះដឹងអប់រំផ្លូវចិត្តនានានៅលើបណ្ដាញសង្គម ថ្មីៗនេះប្រေါង្បានចែករំលែកនៅចំណេះដឹងថាខ្ល้ายជាមនុស្សល្បីមានតំណែងខ្ពស់ជាវិក្កមិញជាអ្នកនយោបាយសាធារណៈពេលឡើងនយោបាយកប3មាន5ចំណុចនេះដើម្បីបន្ថែមលึกចំណេះដឹងរបស់ខ្លួនដែលមានស្រាប់មានដូចជាទី1ត្រូវមានសិលធម៌សិលធម៌សុភាពរៀបសារគោរពជំរាបសួរសាធារណជន ជាប្រចាំរស់រាយរាក់ទាក់ប្រកបដោយភាសា ਤੁ នพลุนប្រកបជានិងមានប្រយោជន៍ជាវាងអំពីអនុមោទកែងកាងច្រងេចងាងការនិយាយស្ដីខ្វះការគោរពឬការប្រើអរិយាប័ន្នល្អក្នុងទីសាធារណៈនិយាយពីខ្លួនឬក្រសាសច្រានពេកអ្នកស្ដាប់មិនសូវចេះចេះទេ ទី2ការគ្រប់ពេលវេលាជារឿងសំខាន់សម្រាប់អ្នកនិយាយព្រោះកម្មវិធីមានពេលកំណត់ឲ្យការនិយាយដែលវែងអនឡាញទោះជាពិរោះចា៎ក៏នាំឲ្យអ្នកស្ដាប់ធុញទ្រាន់ឬរវេយនឹងមានការហត់នឿយដែរដូច្នេះពេលនិយាយត្រូវឧស្សាហ៍ប្រាចិត្តសាស្មើលអ្នកស្ដាប់និងកំណត់ម៉ោងឲ្យបានទៀងទាត់ទី3យល់ដឹងពីទម្រឹមទម្រប់វប្បធម៌ប្រពៃណីរបស់ជាតិ របស់តម្មនដើម្បីពីនយោជ័យស្ដីចេញតើមានភាពខុសឆ្គងប៉ះពាល់ដល់សតិអារម្មណ៍អ្នកស្ដាប់ឬអ្នកមូលដ្ឋានចំពោះរឿងសាសនាបើមិនចេះគំសើរនយោជ័យនយោជ័យច្រានខុសច្រានទៅវិញទេយល់ដឹងពីសាសនាជាពិសេសសាសនារបស់ខ្លួនយ៉ាងហើយណាស់ក៏យល់ដឹងពីរបៀបនយោជ័យរបៀបគោរពនិងរបៀបតំណែងតំណែងឲ្យបានសមរម្យដូចជាពីខ្មែរយើងកាន់ប្រពុតសាសនា កម្មវិធីទោចធំតែងតែមានប្រសង់ជារូមដូច្នេះអ្នកធម្មបណ្ឌិតបញ្ញវន្តឬវិក្កមន៍មួយចំនួនពេលឡើងនាយីត្រូវចេះនយាយភាសាប្រសង់ចេះគោរពនិងចេះប្រណបត្តិខ្លួនក្នុងភៀបជាប្របបត្តិមិនអ៊ីចឹងទេនឹងធ្វើឲ្យមានភៀបខុសឆ្គងព្រមទាំងធ្វើបានការរីគុណពីសាធរណជនជាចាំនខានតាមការសង្កេតអ្នកប្រាជ្ញបញ្ញវន្តឬអ្នកដែលមានដំណែងមួយចំនួនពេលឡើងនាយីកម្មវិធីធម្មធំ តែតែនិយាយថាខ្ញុំមិនចេះនិយាយភាសាប្រ ස ង់ការនិយាយដូចនេះគឺជាការបង្អាប់ខ្លួនឯងព្រោះប្រពុទ្ធសាសនាជាសាសនារបស់រដ្ឋប្រ ස ង់នៅវត្តមានទូតទាំងប្រទេសឯខ្លួនឯងតែងតែធ្វើប៉ុនធុទានជាប្រចាំដែរតែបើជានិយាយថាមិនចេះនិយាយភាសាប្រ ස ង់ម្យ៉ាងទៀតខ្លួនជាអ្នកចេះដឹងរៀនសូត្របានច្រើន ជ <imlifting> ាអ្នកមានដ uh -huh. ំណែងខ្ពស់ៗជាសមាជិកនៃជាតិសាសនាមួយរូបតែបើជាមិនចេះមិនដឹងប្របិយនីវប្បធម៌របស់ខ្លួននេះគឺជាភាពអាម៉ាស់ដ៏ធំមួយទី4នយាយអ្វីឲ្យចាំភាសានោះកុំច្របោកច្របល់ឧទាហរណ៍បើយើងនិយាយភាសាខ្មែរកបបីនយាយភាសាខ្មែរឲ្យបានច្បាស់ឲ្យបានល្អបើក្នុងករណី Merin ឬប្រធានបាតដែលនយាយនោះមានពាក្យបច្ចេកទេសមួយចំនួនដែលมันមានប្រាជ្ញាភាសាខ្មែរអាចលើកយកមកនិយាយបាន តែកបបីបញ្យល់សក្តិបន្ថែមដើម្បីងាយយល់ហាមដាច់ខាតនិយាយច្របោកចបលភាសាឲ្យអ្នកស្ដាប់ត្រឡប់តលិនស្ដាប់បញ្យល់ទី5និយាយដោយបេះដូងមិននិយាយបង្អប់អ្នកតន្ត្រីដើម្បីសរសើរខ្លួនឯងមិននិយាយដើម្បីតាក់ទាញលៀបសក្ការៈផោចំណេញណាមួយដើម្បីខ្លួនមិននិយាយបោកប្រាស់ទំនាក់ទំនងនិងមិននិយាយឲ្យតែបានមិននិយាយកុហកមិននិយាយហ៊ូនិស័យបាទចំពោះអធិបតីព័ត៌មានទាំងពីរនេះដែរសូមជម្រាបតបប៉ុណ្ណេះ សូមអរគុណសូមគោរពលា